ចាសសូមជម្រាបសួរលោកលោកស្រីប្រិមត្តប្រទេសសិកជនចាត់ដែរកំពុងតែតាមដានទស្សនានៃការផ្សាយផ្ទាល់ចាសនៅក្នុងកម្មវិធីសមាជិកមិត្តអាននៅក្នុងព្រឹកនេះហើយកម្មវិធីសមាជិកមិត្តអានចាក់មិនខុសពីសប្តាហ៍ម្ដងទេគឺតែតែមានព័ត៌មានជាច្រើនដើម្បីជម្រាបជូនប្រិមត្តប្រទេសសិកជនចាត់តាមដានទស្សនាហើយនៅក្នុងព្រឹកនេះសម្រាប់ព័ត៌មានជាដំបូងគឺនៅនឹងពលរដ្ឋចាស់នឹងជម្រាបជូន ជនរួមជាតិជាទីស្នេហាលទ្ធផលនៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៃរដ្ឋសភានិងប្រកាសជាផ្លូវការយ៉ាងយូរត្រឹមថ្ងៃទី8ខែកញ្ញាឆ្នាំ2013ខាងមុខនេះដើម្បីឲ្យរដ្ឋសភានិងរាជរដ្ឋាភិបាលដែលបានកាត់ចែងពីការបោះឆ្នោតកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2013បានដំណើរការត្រឹមត្រូវតាមការកំណត់ក្នុងរដ្ឋធម្មនុញ្ញសម្ដៅធានាស្ថិរភាពនិងនិរន្តរភាពនៃជាតិយើង ប្រជាជាតិនៃចក្រកម្ពុជាជារដ្ឋឯករាជ្យអធិបតេយ្យនិងមានធម្មនុញ្ញជាច្បាប់កំពូលដែលប្រជាជាតិយើងគោរពទាំងអស់គ្នាការដោះស្រាយបញ្ហានានារបស់ជាតិគួរផ្អែកលើរដ្ឋធម្មនុញ្ញនិងប្រគល់ទូនីតិទៅស្ថាប័នមានសមត្ថកិច្ចដែលកំណត់ក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់នានារបស់ជាតិយើង មេរៀនជាប្រវត្តិសាស្ត្របានបង្ហាញថាប្រជាជាតិយើងធ្លាប់មានការបាក់បែកគ្នាការឈឺចាប់ជាច្រើនឥតកណនីអាស្រ័យហេតុនេះ ប្រករណាសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់បន្តរក្សាភាពស្ងប់ស្ងាត់ចាប់បន្តរក្សានូវភាពស្ងប់ស្ងៀមនិងភាពថ្លៃថ្នូរនៃជាតិយើងបាទដូចបងប្អូនជួនរំជាតបានទទួលជ្រាបបាននៅព្រះរាជសារបស់ព្រះករុណាជាអម្ចាស់ជីវិតទាំងកលលើកដំបូងដែលព្រះអង្គបានផ្ញើជារាជសារមួយទៅដល់ជនរួមជាតិបាទទាំងអស់ក្នុងនោះគឺក្នុងន័យមួយដែលព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទព្រះបរមនាថរដំសិហមុនីគឺបាន ចេញនៅព្រះរាជសារសម្រាប់សម្រួលនៅបញ្ហាជាប់កាំងលើផ្នែកនយោបាយជាលើកទី2ហើយដោយអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរយើងទាំងអស់គឺបន្តរក្សានូវភាពស្ងៀមស្ងាត់និងភាពថ្លៃថ្នូររបស់ជាតិហើយព្រះអង្គក៏មានព្រះរាជបន្ទូលសង្កត់ធ្ងន់ផងដែរគឺការដោះស្រាយបញ្ហានានារបស់ជាតិគួរតែផ្អែកទៅលើរដ្ឋធម្មនុញ្ញបាទនិងប្រគល់ទូនាទីទៅលើស្ថាប័នដែលមានសមត្ថកិច្ចហើយព្រះរាជសារជាលើកទី2របស់ ព្រះមហាក្សត្រខ្មែរគឺត្រូវបានធ្វើឡើងក្រោយពេលដែលហៅថាមានកម្ដៅលើផ្នែកនយោបាយនៅកម្ពុជាគឺក្រោយពីមានការផ្ទុះឡើងវិញកាលពីថ្ងៃទី 28 ខែសីហាកន្លងទៅបន្ទាប់ពីគណៈបកសង្គ្រោះជាតិរបស់លោកអសំរង្ស៊ីនឹងបានដាក់អសានវត្តធ្វើមហាបាតកម្មអហិង្សាគឺក្រុងធ្វើនៅថ្ងៃទី 7 ខែកញ្ញាខាងមុខដោយឲ្យមានការព្រួយបារម្ភទៅលើប្រជាពលរដ្ឋឯក្តីហើយជាសញ្ញាមួយនាំឲ្យហៅថាមានការព្រួយបារម្ភក្នុងនោះគឺប្រកាសរណារចំអមចាស់ជីវិតដំណកលលើត្បូង គឺនៅយប់ថ្ងៃទី30ខែសីហាឆ្នាំ2013គឺបានចេញនៅព្រះរាជសារនៅក្នុងរាជបំណងសម្រាប់សម្រួលលើផ្នែកនយោបាយនៅកម្ពុជានិងរក្សាឲ្យបាននៅឯកភាពជាតិហើយព្រះអង្គក៏គូបញ្ជាក់ដែរថាប្រវត្តិសាស្ត្រខ្មែរយើងគឺធ្លាប់បែកបាក់និងឈឺចាប់ច្រើនឥតករណីណាស់ហើយប្រសិនបើមានបញ្ហាអ្វីទៀតនោះគឺជាបញ្ហាមួយដែលយើងពិបាកនឹងមិនអាចទទួលយកបាននោះទេហើយនៅក្នុងព្រះរាជសារក៏ព្រះអង្គបានមានព្រះរាជបន្ទូលជូនទៅដល់ប្រជានុ
ในรัฐสภาได้นั่งประกาศจะเพลย์การ์ดอย่างอยู่คือในตรมไงตีประบายขายกัญญาชนะปีปอนต์ดับใบขังมกคือดับใบถ้วยชนะบ่าวอยรัฐสภาได้รีดระบาดการเจนปีสุชันเตะระบอบประชาธิปไตยนั้นบ่าวการในรัฐบาลดูชนะดูบองโอนจุลมเชียร์บานเจี๊ยบในบริจาคสารระบอบประกอบนะบ่าวการนะปรางมัจฉาชีวิตของการเลือกบงได้ครั้งในสมัยบองโอนประชาธิปไตยอ๋อคือดัชนีเพียบสกิมสแกน บ่าคือធ្វើចំណាក៏ដោយមិនត្រូវមានភាពជ្រួលច្របល់នោះទេហើយពាក់ព័ន្ធនឹងគណៈបញ្ញុបាយក្តីគឺជាហៅថាសុឆន្ទៈរបស់ប្រជាពលរដ្ឋដែលបានបោះឆ្នោតឲ្យលទ្ធផលយ៉ាងយូរគឺថ្ងៃទី 8 ដែលនឹងប្រកាសជាផ្លូវការដូច្នេះបងប្អូនជួយរំជើតក៏លោកបានទទួលជ្រាបនិងបងប្អូនជួយរំជើតទាំងអស់ក៏លោកបានស្ដាប់នៅព្រឹត្តិសារហើយនោះក៏លោកហៅថាសប្បាយចិត្តដែរដែលប្រកាសណាចង់មកចាស់ជីវិតក្នុងការលើកដំបូងដែលដាក់ប្រទេសយ
How it has a tail of peep nung, a chuop nung pine ha, jen cam and that tun car win yoke, go, get the jar and I learned trunk and die. ត្រូវកៅថាដោះស្រាយរវាងគ្នានឹងគ្នាហើយចាសលោកស្រីនិងកញ្ញាជាទីមេត្រីចាសចំពោះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជាកកចបគឺបានអនុវត្តនៅការបើកកញ្ចប់សវត្ថិភាពកចាសចំនួន12នៅក្នុងខេត្តសៀមរាបកាលពីព្រឹកថ្ងៃទី30ខែសីហាហើយជាលទ្ធផលគឺបានបង្ហាញថាមានកញ្ចប់ចាសសវត្ថិភាពចំនួន7បានបើកចំហដោយមិនមានបិទកាយឲ្យជិតនោះឡើយហើយប៉ុន្តែតំណាងគណៈ ចាត់តំណាងកោះច្បងបានអង្គថាទោះបីមិនបិទចិត្តក៏ដោយតែចំពោះទៅនៅក្នុងសម្លេងឆ្នោតរបស់គណៈបកនយោបាយមិនមានការផ្លាស់ប្តូរទេសកម្មភាពបើកញ្ចប់សវត្ថិភាពកោះរបស់កោះច្បងនាព្រឹកនោះធ្វើឡើងក្រោមអធិបតីភាពចាប់ព្រះអង្គម្ចាស់នរោត្តមចក្រពង្សលោកស្រីចែមវិជ្ជរានិងលោកស្រីប៉ះពិតតាំងសានជាតំណាងមកពីក្រុមប្រឹក្សាធម្មនុញ្ញ ចំណែកគណៈបកប្រជាជនកម្ពុជាតំណាងដោយលោកសិចប៊ុនហុកហើយគណៈបកសង្គ្រោះជាតិតំណាងដោយលោកគួយប៊ុនរឿននិងលោកស្រីកែសវណ្ណរតតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញដែលចុះថ្ងៃទី23ខែសីហាឆ្នាំ2013គឺអនុញ្ញាតឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបើកកញ្ចប់សវត្ថិភាពកចំនួន12ការិយាល័យនៅមណ្ឌលខេត្តសៀមរាបដើម្បីផ្ទៀងផ្ទាត់សម្លេងឆ្នោតនៅក្នុងទម្រង់បែបបទលេខ11-2 11-8និងក្រដាសកត់ត្
ក្នុងសកម្មភាពបាកញ្ចប់សវត្ថិភាពដែលនោះបានមានប្រសាសន៍ប្រាប់ថាការបាកញ្ចប់សវត្ថិភាពក៏នៅលើ៣ខេត្តនេះយើងឃើញហើយនៅសច្ចៈធម៌គឺมันមានអ្វីប្រែប្រួលទេតែពេលនេះយើងឃើញមានការិយាល័យមួយចាំមានតួលេខខុសគ្នានៅក្នុង11ចាស់សូន 2ប៉ុន្តែក្រុមប្រឹក្សាធម្មនុញ្ញនឹងយកទៅធ្វើការផ្ទៀងផ្ទាត់ឡើងវិញមុននឹងធ្វើសេចក្តីសម្រេច លោកបញ្ជាក់ថាជាទូទៅយើងឃើញថានៅលើឯកសារសុទ្ធតែមានតំណាងគណៈបកនយោបាយបានចុះហត្ថលេខាទទួលស្គាល់លើកលែងតែការិយាល័យខ្លះប៉ុណ្ណោះដែលគេឃើញមានសម្លេងតិចពេកចាស់មួយឬពីរជាដើមគេចេញទៅបាត់មិនបានចុះហត្ថលេខាលោកបានបញ្ជាក់ថាបើមើលទៅលើការរាប់សន្លឹកឆ្នោតវិញគឺមានកន្លែងចាញ់ក៏ចាញ់ហើយកន្លែងឈ្នះក៏ឈ្នះដាច់តែម្ដង ហើយលោកសិចមិនហុកបានមានប្រសាសន៍ដែលថាមុននឹងឈានទៅដល់សេចក្តីសម្រេចនេះក្រុមប្រឹក្សារបស់គេដែលទទួលបន្ទុកនៅតាមខេត្តនឹងបានសិក្សាល្អិតហើយគេមិនដែលធ្វើទៅតាមការទៀមទាទាំងអស់នោះទេធ្វើបើគេមិនបានធ្វើទៅតាមការទៀមទាទាំងអស់តែគេអាចធ្វើសេចក្តីសន្និដ្ឋានបាន ចំណែកលោកហឺរងប្រធាននាយកដ្ឋានប្រតិបត្តិការបានប្រាប់ចាប់អ្នកសារព័ត៌មានថានៅពេលដែលបានកញ្ចប់ខ ឃើញមានកញ្ចប់សវត្ថិភាពកចំនួន 7 មិនបានបិទផ្ចិតប៉ុន្តែទៅនៃសម្លេងឆ្នោតរបស់គណៈបកនយោបាយមិនមានការផ្លាស់ប្តូរទេគឺដូចគ្នាទាំងស្រុងទៅនឹងលទ្ធផលបណ្ដោះអាសន្នដែលក៏ចបបានផ្សាយកន្លងមកការមិនបានបិទផ្ចិតកញ្ចប់សវត្ថិភាពកគឺជាការឆ្លក់លវែងរបស់មន្ត្រីការិយាល័យបោះឆ្នោតហើយលោកបានបញ្ជាក់ថាក៏ចបអនុវត្តតាមសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាធម្មនុញ្ញហើយការសម្រេចយ៉ាងណានោះគឺស្ថិតនៅលើសមត្ថកិច្ចក្រុមប្រឹក្សាធម្មនុញ្
ការិយាល័យលេខ0283និង0445ថិតនៅក្នុងសង្កាត់ក្របីរៀលក្រុងសៀមរាបការិយាល័យលេខ0417និង0440ថិតនៅក្នុងសង្កាត់ស្វាយដង្គមចក្រុងសៀមរាប ការិយាល័យលេខ0283និង0445ថិតនៅក្នុងខុំរើស្រុកពួកការិយាល័យលេខ0347និង0475ដប់8ថិតនៅខុំលវាស្រុកពួកការិយាល័យលេខ0347ថិតនៅក្នុងខុំត្រីញ័រស្រុកពួកហើយសូមបញ្ជាក់ថាចំពោះការផ្ទៀងផ្ទាត់នេះគឺបានប្រព្រឹត្តទៅនៅទីស្តីការចាស់កចបហើយក៏មានការចូលរួមពីតំណាងក្រុមប្រឹក្សាធម្មនុញ្ញតំណាងគណៈបកនយោបាយហើយនិងអង្គការសង្កេតការណ៍ជាតិអន្តរជាតិហើយនិងអ្នកសារព័ត៌មានជាតិនិងអន្តរជាតិផងដែរចា៎បាទអញ្ចឹងយើងឃើញថាគិតត្រឹ
ក្រុមរសាធម្មនុញ្ញហើយម្សិលមិញនេះដែរក្រុមរសាធម្មនុញ្ញក៏បានចេញសេចក្តីសម្រេចមួយទៀតឲ្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតបើកកញ្ចប់សវត្ថិភាពកនៅក្រុងតាខ្មៅបាទហើយយោងតាមសេចក្តីសម្រេចនេះបានបញ្ជាក់ថាប្រការមួយអនុញ្ញាតឲ្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតបើកកញ្ចប់សវត្ថិភាពក
មួយចំនួននៅមណ្ឌលខេត្តកណ្ដាលនៅក្រុងតាខ្មៅសង្កាត់តាខ្មៅការិយាល័យលេខ16 18 16 13 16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 